Adobe Premiere Video Editor នៅលើទូរស័ព្ទដៃ iPhone ណាឥឡូវអាចផ្លាស់ប្ដូរ font style អក្សរខ្មែរបានហើយមកមើលវីដេអូហ្នឹងទាំងអស់គ្នាទី1បងប្អូនចូលមក Safari បន្តមកទៀតបងប្អូនវាយ Google Font នេះតើមកយើងចុចលើហ្នឹងមកបន្តមកយើងត្រូវ filter ទៅរក font ខ្មែររបស់យើងអញ្ចឹងយើងចុច line filter បន្តមកនេះ line language នេះយើង search ថាខ្មែរដើម្បីវា filter យកតែ font ខ្មែរមកបានហើយបន្តមកយើង tick កន្លែងខ្មែរខាងលើនេះអូខេអញ្ចឹងយើងចុច block kia នេះមកអញ្ចឹងបងប្អូនអាចឃើញនេះគឺជា font style ដែលយើងចង់បានយើងអាច download មកប្រើប្រាស់បានណាអញ្ចឹងខ្ញុំឧទាហរណ៍ទៅលើ font អង្គរដែលរបស់លោកដាញ់ហុងហ្នឹងតែគាត់ជាអ្នកធ្វើអញ្ចឹងយើងចុចលើវាមកបន្តមកនេះ line get font នេះឃើញទេបង get font យើងចុច get font មកបន្តមកទៀតយើងចុច download ណាអូខេអញ្ចឹងដើម្បីយើងទៅរក font បានបងប្អូនចុចកន្លែងនេះសញ្ញា QQ នេះបន្តមកយើងរកពាក្យ download បន្តមកនេះបងប្អូនឃើញអង្គរ font ហើយមួយទៀតខ្ញុំ down ដងរែកមកដែរមិនខ្ញុំអត់បានបង្ហាញនៅក្នុងវីដេអូអញ្ចឹងយើងចុចលើហ្នឹងមកបន្តមកទៀតបងប្អូនចុចសញ្ញា share នៅគៀនខាងឆ្វេងនេះចុច share មកបន្តមកទៀតបងប្អូនអូសមកខាងលើបន្តិចរកពាក្យថា save to file អញ្ចឹងនៅកន្លែងនេះវានឹង direct មក folder download ហើយអញ្ចឹងយើងចុច save អូខេបន្តមកទៀតយើងចូលមកកម្មវិធី file manager តោះមកនេះបងប្អូនឃើញអង្គរ and dong rec zip ហ្នឹងយើងចុចលើវាមកអញ្ចឹងបងប្អូនឃើញ folder ដែលវា extract ហ្នឹងឯងនេះអញ្ចឹងខ្ញុំ install font អង្គរអញ្ចឹងយើងចុចមកនេះ font យើងត្រូវចាំថា font គឺកតុយ TTF អញ្ចឹងយើងចុចលើវាមកបន្តមកយើងចុច share ឡើងខាងឆ្វេងដៃនេះខាងក្រោមហ្នឹងបន្តមកយើងរក logo Premiere អញ្ចឹងបងប្អូនអាចឃើញនេះ font install it អញ្ចឹងមានន័យថាវាបាន install ហើយអញ្ចឹងបងប្អូនឃើញទេនេះ font ខ្មែរដែលខ្ញុំដាក់មិញនេះ text នេះគឺវា font ហ្នឹងខ្ញុំអត់ស្រឡាញ់ទេខ្ញុំស្រឡាញ់រៀងធំតិចអញ្ចឹងយើងចុចលើ text ដែលយើងបាន add ហ្នឹងមកបន្តមកទៀតវានឹង load ពាក្យនេះ edit text style អញ្ចឹងយើងយកកន្លែង style បន្តមកទៀត font នេះយើងចុច line font មកបន្តមកទៀតយើង search ពាក្យថាអង្គរ font ដែលយើងដាក់ install មិញហ្នឹងអញ្ចឹងកន្លែងនេះបើសិនជាបងប្អូន install font មួយណាបងប្អូនទៅរក font មួយហ្នឹងទៅអញ្ចឹងនេះខ្ញុំបាន install មិញយើងចុចមកនេះអូខេដូរ font បាត់ហើយអញ្ចឹងបងប្អូនអាចយកវិធីសាស្ត្រនេះ install ម្ដងមួយទៅតាម font ដែលបងប្អូនប្រើប្រាស់បានណាចង់ដឹងអ្វីទៀតជួយ follow ម្នាក់មួយមក